សូមស្វាគមន៍និងស្ដាប់តម្រុយឆ្នោតយួនប្រចាំថ្ងៃដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាម្នាក់មួយផងដើម្បីទទួលបានតម្រុយថ្មីថ្មីប្រចាំថ្ងៃតម្រុយឆ្នោតយួននៅថ្ងៃនេះគឺថ្ងៃទី6ខែធ្នូឆ្នាំ2025ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី admin មានលេខ55 31 96 36សម្រាប់ប៉ុស្តិ៍ APCD សម្រាប់លេខអូសែតមិនមាន2គ្រាប់គឺអូសខ្ទង់70និង20សម្រាប់3លេខគឺ admin មាន2គ្រាប់ផងដែរគឺមានលេខ793គុណ354គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបានជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនជួបតែសំណាងអានឹងសុខភាពល្អសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។